ការកសាងសមត្ថភាពរបស់កងទ័ពជើងទឹកជើងគោកជើងអាកាសរបស់កម្ពុជាគឺដើម្បីការពារជាតិកម្ពុជាតែប៉ុណ្ណោះមិនមែនសម្រាប់ទៅដើម្បីបកកើតសង្គ្រាមជាមួយអ្នកណានោះទេកម្ពុជាគឺគ្មានមហិច្ឆតាទៅក្នុងការរំលោភឆ្លៀនពៀនអ្នកណាទេកម្ពុជាពង្រឹងសមត្ថភាពការពារជាតិរបស់ខ្លួន ជាសិទ្ធិរបស់កម្ពុជាដូចជាប្រទេសទាំងអស់នៅលើពិភពលោកគ្មានប្រទេសណាមួយដែលមានច្បាប់ហាមឃាត់បានឲ្យធ្វើទំនើបកម្មការពារជាតិរបស់ខ្លួនទេសមត្ថភាពកងទ័ពរបស់យើងពូក្រឹតដើម្បីចូលរួមនៅក្នុងការថែរក្សាសុខសន្តិភាពស្ថិរភាពទាំងក្នុងក្របខ័ណ្ឌកម្ពុជាផ្ទាល់និងក្របខ័ណ្ឌតំបន់ បើសិនជាមានស្ថានភាពអីកើតឡើងអង្គក្រឹតកម្មទីហោភេរវកម្មរួមមួយក៏បញ្ហាអីដែលកើតមានឡើងដែលត្រូវការការចូលរួមរបស់កម្ពុជាជាងចូលរួមជួយកម្លាំងយើងបញ្ជូនទៅអង្គការសហប្រជាជាតិក្រោមឆ័ត្រនៅក្នុងការដោះពីនគ្រឿងបំពាក់ក៏គ្រឿងបំពាក់ប៉ុន្តែអង្គការសហប្រជាជាតិជួយប៉ុន្តែបើយើងមិនបំពាក់ យើងមិនប្រកាន់សមត្ថភាពឲ្យកម្លាំងយើងមិនអាចទៅសមារណកម្មរួចទេសមារណកម្មជាមួយនឹងកម្លាំងគេជិះលេចសេសយើងជិះកង់ទៅវិញរួចគេមិនហៅយើងចូលទេបើទៅនាំតែយើងទៅជាបន្ទុកនោះទាល់តែសមត្ថភាពយើងអាចចូលរួមផ្ដំប្រសពការកសាងសមត្ថភាពកងទ័ពការពង្រឹងរចនាសម្ព័ន្ធឲ្យស្របពង្រឹងរបៀបបបការងារជាមួយនឹងការបំពាក់គឺជាការចាំបាច់នឹងការធ្វើ បរិវត្តកម្មកងទ័ពការធ្វើទំនើបកម្មកងទ័ពការធ្វើកំណត់កម្មនេះហើយខ្ញុំសូមបញ្ជាក់ហើយកិច្ចការងារនេះខ្ញុំក៏សូមបញ្ជាក់ម្ដងទៀតការលើកឡើងនៅក្នុងកសែតជីញយយរឿងសមុទ្ររៀមកម្ពុជា រដ្ឋធម្មនុញ្ញរបស់យើងមានตราที่ 53បានបញ្ជាក់ច្បាស់ណាស់កម្ពុជាមិនមានអនុញ្ញាតឲ្យមានមូលដ្ឋានកងទ័ពបរទេសនៅលើទឹកដីខ្លួនហើយក៏មិនមានមូលដ្ឋានកងទ័ពរបស់ខ្លួននៅលើទឹកដីផ្សេងទៀតលើកលែងតែនៅក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិហើយខ្ញុំបានបញ្ជាក់ករណីនេះនៅអង្គការសហប្រជាជាតិរួចទៅហើយ សម្ដេចតេជោសម្ដេចវិជ័យសេនាថ្នាក់ដឹកនាំជាតិរបស់យើងក៏បានបញ្ជាក់ជាប្រចាំទៅហើយហើយខ្ញុំក៏សូមបញ្ជាក់សារជាថ្មីការកសាងសមត្ថភាពរបស់កងទ័ពជើងទឹកជើងគោកជើងអាកាសរបស់កម្ពុជាគឺដើម្បីការពារជាតិកម្ពុជាតែប៉ុណ្ណោះមិនមែនសម្រាប់ទៅដើម្បីបង្កើនសង្គ្រាមជាមួយអ្នកណានោះទេនេះសូមបញ្ជាក់នេះគឺ ជាគោលដៅចក្រវិស័យក៏ដូចជាការបញ្ញាចិត្តរបស់កងទ័ពរបស់យើងនិយាយដល់ឡាយគឺកងទ័ពជើងគោកដែលជាកម្លាំងធំជាងគេនៅក្នុងកងយោធពលខេមរៈភូមិន្ទបន្តពង្រឹងកំណែទម្រង់ធ្វើដាក់ចេញនៅវិធានការនៃគោលនយោបាយជាក់ស្ដែងដើម្បីបន្ត ពង្រឹងនៅសមត្ថភាពនិងធានានៅចេរភាពនិងនិរន្តរភាពនៃសមត្ថភាពការពារជាតិរបស់យើងនិងបង្កើនសមត្ថភាពយើងកាន់តែខ្ពស់ទៅថ្ងៃអនាគតហើយរីរដ្ឋាភិបាលដឹងបន្តនៅក្នុងការយកចិត្តទុកដាក់នៅក្នុងការជួយនៅក្នុងការបំពាក់និងការធ្វើបរិវត្តកម្មនិងការធ្វើទំនើបកម្មកងទ័ពរបស់យើងតទៅមុខទៀត ជាជំហានជំហានដែលចាំបាច់ទៅខ្ញុំនិយាយសង្គ្រាមសតវត្សទី21យើងមិនអាចយកយុទ្ធវិធីឬយុទ្ធតុបកសតវត្សទី20ឬទី14មកការពារនោះទេសំបីតែមនុស្សអក្រក់មិនសំបីខ្ញុំជួបជាមួយនឹងថ្នាក់ដឹកនាំរបស់ទូតឯកអគ្គរដ្ឋទូតបណ្ដាប្រទេសវិជ្ជាជីវៈក៏ទទួលស្គាល់ថា ជនអាក្រក់ដែលមានចេតនាបំផ្លិចបំផ្លាញសន្តិភាពសន្តិសុខពិភពលោកគេកាន់តែទំនើបជាងទៀត
kê miên bọn đánh và tẹt cả là cầm rớt ơn ra chiến. Vì cháy kê vị chí có mân chanh cầm lăng rồi bỏ rọt thả vị bà. Chẳng tiêm tiêu nơi khăn ông ca bọn cơn sở mặt tập hiệp tây khăn ông rồi bỏ con tốp con cầm lăng và đạo vốt con cầm lăng xong thì sốc rồi bỏ chiến thì bùi đi bùi. Nâng bằng cơn ca thả bọt tế bát ca chỉ môi bản đà bản tế chỉ bất tật ơ đàm bây ca phía sốc xong thì phía bùi rồi bỏ chiến. Chẳng Campuchia phương ca nghe tùm nơi bà cầm con tốp nâng con cầm lăng và đạo vốt cứ đàm bây mần trâm tại ca phía chiến nâng ca phía bồ nạ phía tật đây sốc xong thì phía tỏ luôn. Còn tại có đầm bây bằng can sở mạng thập hiệp châu rùm nâng khăn ông cả thay ra xa xa thập hiệp sở thay thập hiệp nâng khăn ông đầm bọn nâng lưu bị phục lục hoặc này. Đi, chị cảm ơn.